កូនទាំងអស់គ្នាចឹងបន្ទាប់ពីអ្នកគ្រូរំលឹកមេរៀនចាស់ជូនកូនរួចហើយអ្នកគ្រូមានបានសញ្ញានិងបានចំនួនបង្ហាញកូនទាំងអស់គ្នាចាចឹងសូមកូនទាំងអស់គ្នាសង្កេតមើលបានលេខនិងបានចំនួនបានសញ្ញានិងបានចំនួនជាមួយអ្នកគ្រូទាំងអស់គ្នាកូនណាចាកូននេះគឺជាបានសញ្ញារបស់អ្នកគ្រូចឹងកូនទាំងអស់គ្នាសូមក្រឡេកមើលបានសញ្ញារបស់អ្នកគ្រូដោយយកចិត្តទុកដាក់ចាចឹងកូនទាំងអស់គ្នាក្នុងគណិតវិទ្យារបស់យើងមានសញ្ញាចំនួន4ចាគឺសញ្ញាបូកដកគុណចែកចាចឹងកូនសម្លឹងទៅមើលបានសញ្ញារបស់អ្នកគ្រូកូនឃើញសញ្ញាអីខ្លះដែរកូនចាកូនអ្នកគ្រូពូកែអញ្ចឹងគាត់จะឆ្លើយថាជម្រាបប្រសាសន៍អ្នកគ្រូកូនឃើញកសញ្ញាបូកខសញ្ញាដកគសញ្ញាគុណខសញ្ញាចែកចាអញ្ចឹងអ្នកគ្រូសូមសួរកូនទាំងអស់គ្នាថាតើសញ្ញាទាំង4នេះតើមួយណាជាសញ្ញាគុណចាកូនអ្នកគ្រូឆ្លាតអញ្ចឹងគាត់ជាដឹងថាអូសញ្ញាគុណគឺជាសញ្ញាដែលមានរូបខ្វែងចាចឹងចម្លើយមួយណាដែលត្រឹមត្រូវចាកូនចឹងចម្លើយដែលត្រឹមត្រូវគឺគោចាគឺគោសញ្ញាគុណដែលមានខ្វែងចាកូនចឹងបន្ទាប់ពីអ្នកគ្រូបង្ហាញបានសញ្ញាជូនកូនរួចរាល់ហើយអ្នកគ្រូមានបានចំនួនបង្ហាញជូនកូនចាចឹងចូលលេខទៅមើលបានចំនួនរបស់អ្នកគ្រូដែលយកចិត្តទុកដាក់ចាអ្នកគ្រូមានចំនួន79.15ចាកូនចឹងចំនួនដែលមានចុចគឺជាចំនួនអ្វីដែរកូនចាកូនអ្នកគ្រូក៏គាត់ជាដឹងហើយថាលេខដែលមានចុចគឺជាចំនួនតួសភាគចឹង79.15គឺជាចំនួនតួសភាគចាអញ្ចឹងឥឡូវអ្នកគ្រូមានចំនួនមួយទៀតបង្ហាញកូនចាកូនចំនួននេះអានថាមិនដែរកូនចា17.7ចឹងចំនួនដែលមានចុចគឺចំនួនតួសភាគចឹងអ្នកគ្រូបានលើកបានសញ្ញាគុណហើយបន្ទាប់មកអ្នកគ្រូបានលើកចំនួនតួសភាគចំនួន2ជូនកូនទាំងអស់គ្នាពិនិត្យមើលចាអញ្ចឹងកូនទាំងអស់គ្នាទីដឹងទេថាថ្ងៃនេះយើងនឹងរៀនអំពីមេរៀនអ្វីចាកូនអ្នកគ្រូឆ្លាតហើយពូកែអញ្ចឹងគាត់ជាដឹងថាយើងនឹងរៀនអំពីវិធីគុណចំនួនតួសភាគនិងចំនួនតួសភាគដូចនេះថ្ងៃនេះយើងនឹងរៀនអំពីវិធីគុណចំនួនតួសភាគនិងចំនួនតួសភាគចាកូននៅមេរៀនដដែលគឺមេរៀនទី8វិធីគុណនិងវិធីចែកចំនួនតួសភាគចាអញ្ចឹងដើម្បីឲ្យកូនយកកាន់តែច្បាស់អ្នកគ្រូនឹងពន្យល់ខ្លឹមសារមេរៀនជូនកូនទាំងអស់គ្នាអញ្ចឹងកូនទាំងអស់គ្នាយកចិត្តទុកដាក់ជាមួយអ្នកគ្រូទាំងអស់គ្នាកូនណាចាកូនទាំងអស់គ្នាអ្នកគ្រូបានលើកយកឧទាហរណ៍ចំនួន1មកពន្យល់កូនអំពីខ្លឹមសារមេរៀនចាឥឡូវអ្នកគ្រូនឹងអានឧទាហរណ៍ជូនកូនទាំងអស់គ្នាឧទាហរណ៍ផ្ទះល្វែងមួយមានបណ្ដោយ8.25 ម៉ែត្រនិងទទឹង3.8 ម៉ែត្រតើផ្ទះល្វែងនោះមានផ្ទៃក្រឡាប៉ុន្មានម៉ែត្រការ៉េចាកូនអញ្ចឹងសម្រាប់ចំណោទមួយនេះគេសួររកអ្វីដែរកូនចាគេសួររកផ្ទៃក្រឡារបស់ផ្ទះល្វែងនោះប៉ុន្តែគេបានប្រាប់ឲ្យគេដែរកូនចាគេបានប្រាប់យើងថាផ្ទះល្វែងហ្នឹងមានបណ្ដោយ8.25 ម៉ែត្រនិងទទឹង3.8 ម៉ែត្រចាអញ្ចឹងផ្ទះល្វែងដែលមានបណ្ដោយនិងទទឹងបែបនេះតើផ្ទះល្វែងនោះមានរាងអ្វីដែរកូនចារាងចតុកោណកែងចាអញ្ចឹងសម្រាប់ការរកផ្ទៃកន្លាចតុកោណកែងយើងត្រូវធ្វើដូចនេះដែរកូនចាអញ្ចឹងតាមរូបមន្តធរណីមាត្ររបស់យើងដើម្បីរកផ្ទៃកន្លាចតុកោណកែងយើងយកបណ្ដោយគុណនឹងទទឹងចាអញ្ចឹងយើងចូលមេរៀនយើងណាគឺយើងយកចំនួនតួសភាគ8.25មកគុណនឹងទទឹង3.8 ម៉ែត្រចាកូនចាអញ្ចឹងកូនទាំងអស់គ្នាដឹងថាគេសួររកអ្វីហើយគេប្រាប់អ្វីបន្ទាប់មកកូនជ្រើសរើសប្រមាណវិធីគឺយើងជ្រើសរើសប្រមាណវិធីគុណទៅតាមរូបមន្តធរណីមាត្ររបស់យើងចាកូនអញ្ចឹងឥឡូវកូនទាំងអស់គ្នាចាប់ផ្ដើមធ្វើប្រមាណវិធីគុណជាមួយអ្នកគ្រូទាំងអស់គ្នាកូនណាចា8.25គុណនឹង3.8ចាអញ្ចឹងដើម្បីឲ្យការគុណរបស់យើងត្រឹមត្រូវយើងត្រូវទៅសេលេខឲ្យត្រូវតាមខ្ទង់ដូចអ្នកគ្រូដោយកូនទាំងអស់គ្នាបានជ្រាបមកហើយថាចំនួនតួសភាគមានផ្នែកគុណនិងផ្នែកទ
សភាអញ្ចឹងយើងដាក់ផ្នែកគុតនៅឲ្យត្រូវខ្ទង់ផ្នែកគុតផ្នែកទូសភាឲ្យត្រូវផ្នែកទូសភាចាអញ្ចឹង 8.25 គុណនឹង 3.8 ចាឥឡូវចាប់ផ្ដើមគុណជាមួយអ្នកគ្រូយើងចាគុណអញ្ចឹងយើងគុណពីខ្ទង់ភាគ10មកចា8 5 ដង 40 សរសេរលេខ0ត្រាទុក4 8 2 ដង 16 16 មក4ទៅជា20សរសេរលេខ0ត្រាទុក2ចាគុណអញ្ចឹង8 8 ដង 64 64មក2ទៅជា66ចាឥឡូវអ្នកគ្រូសុំគុណផ្នែកគុណម្ដងគឺ3ដែលជាខ្ទង់រាយចា3 5 ដង 15 សរសេរលេខ5ត្រាទុក1 3 2 ដង 6 6មក1ទៅជា7 3 8 ដង 24ចាអញ្ចឹងនេះការគុណរបស់យើងគឺមិនដែរគុណការគឺដូចចំនួនគុណដែរចាបន្ទាប់ពីយើងគុណចំនួននីមួយៗរួចរាល់ហើយទៅតាមខ្ទង់ហើយយើងបូកចំនួនទាំងពីរនោះចូលគ្នា0ទម្លាក់ចុះ0បូក5ទៅជា5 6បូក7ទៅជា13ចាកូនអញ្ចឹងយើងសរសេរលេខ3យើងត្រាទុកប៉ុន្មានដែរកូនចាត្រាទុក1 1បូក6ទៅជា7 7បូក4ទៅជា11សរសេរលេខ1ត្រាទុក1 1បូក2 3ចាអញ្ចឹងកូនទាំងអស់គ្នាតួគុណទី1មានផ្នែកទូទភាពប៉ុន្មានដែរកូនចាមានផ្នែកទូទភាពចំនួន2ខ្ទង់ចាតួគុណទី1មានផ្នែកទូទភាព2ខ្ទង់ចុះតួគុណទី2មានផ្នែកទូទភាពប៉ុន្មានដែរកូនចាមានផ្នែកទូទភាពចំនួន1ខ្ទង់តួគុណទី2មានផ្នែកទូទភាព1ខ្ទង់ចាអញ្ចឹងផលគុណរបស់យើងគឺត្រូវមានផ្នែកទូទភាព3ខ្ទង់ដែរចាយើងរាប់ណា1 2 3 1 2 3ចាអញ្ចឹងតួគុណផលគុណចាអញ្ចឹងសម្រាប់ផលគុណយើងផ្នែកទូទភាពត្រូវស្មើនឹងចំនួនទូទភាពនៅតួគុណដែរដូចតួគុណដែរចាអញ្ចឹងយើងឃើញចម្លើយហើយគឺឃើញ 31.350 ដូចនេះផ្ទះល្វែងនោះមានផ្ទៃក្រឡា 31.35 ម៉ែត្រការ៉េចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូលើកឧទាហរណ៍ហើយអ្នកគ្រូជឿជាក់ថាកូនៗទាំងគ្នាអាចទាញឧទាហរណ៍នោះឲ្យទៅជាបញ្ញត្តិចាអញ្ចឹងកូនទាំងគ្នាឥឡូវអ្នកគ្រូសូមអានបញ្ញត្តិជូនកូនៗទាំងអស់គ្នាចាអញ្ចឹងវិធីគុណចំនួនទស្សភាគនិងចំនួនទស្សភាគត្រូវគុណដោយចំនួនគុណផ្នែកទស្សភាគនៅផលគុណស្មើនឹងផ្នែកទស្សភាគនៃតួគុណទី1បូកនឹងផ្នែកទស្សភាគនៃតួគុណទី2ចាកូនទាំងគ្នាអញ្ចឹងអ្នកគ្រូបានពន្យល់ខ្លឹមសារមេរៀនដោយលើកឧទាហរណ៍ហើយទាញទៅជាបញ្ញត្តិជូនកូនរួចរាល់ហើយចាឥឡូវដើម្បីឲ្យកូនទាំងអស់គ្នាកាន់តែច្បាស់ទៀតអ្នកគ្រូនឹងលើកយកពាក្យកន្លឹះមួយចំនួនមកបង្រៀនកូនចាអញ្ចឹងសូមកូនទាំងអស់គ្នាសិក្សាពាក្យកន្លឹះជាមួយអ្នកគ្រូទាំងអស់គ្នាកូនណាចាអញ្ចឹងអ្នកគ្រូមានបានពាក្យកន្លឹះចាបានពាក្យលើកបង្ហាញកូនទាំងអស់គ្នាចាអញ្ចឹងកូនទាំងអស់គ្នាសូមយកចិត្តទុកដាក់ស្ដាប់ការពន្យល់ពាក្យកន្លឹះរបស់អ្នកគ្រូចាអញ្ចឹងពាក្យកន្លឹះទី1ចំនួនចាកូនអញ្ចឹងចំនួនមានន័យថាប្រមាណដែលរកឃើញឧទាហរណ៍សុភីសិក្សាអំពីចំនួនទស្សភាគចាកូនឥឡូវអ្នកគ្រូសូមចូលទៅកាន់ពាក្យកន្លឹះទី2ពាក្យកន្លឹះទី2គុណមានន័យថាដំណើរធ្វើឲ្យចម្រើនកើនឡើងឧទាហរណ៍សុខាធ្វើប្រមាណវិធីគុណចំនួនទស្សភាគចាឥឡូវអ្នកគ្រូសូមចូលទៅកាន់ពាក្យកន្លឹះទី3ពាក្យកន្លឹះទី3ចំនួនទស្សភាគមានន័យថាចំនួនដែលមានចុចឧទាហរណ៍បូណាសរសេរចំនួនទស្សភាគចាឥឡូវអ្នកគ្រូសូមចូលទៅកាន់ពាក្យកន្លឹះទី4ពាក្យកន្លឹះទី4ផ្នែកមានន័យថាបែកសង្កាត់ក្រុមចាឧទាហរណ៍ផលគុណនេះត្រូវមានផ្នែកទស្សភាគ3ខ្ទង់ចាឥឡូវចូលទៅកាន់ពាក្យកន្លឹះទី5ចាពាក្យកន្លឹះទី5ស្មើមានន័យថាដែលប៉ុនគ្នាមិនលើសមិនខ្វះគ្នាឧទាហរណ៍ផ្នែកទស្សភាគនៃផលគុណ
ស្មើនឹងផ្នែកទស្សនវិជ្ជានៃតួគុណចាអញ្ចឹងបន្ទាប់ពីអ្នកគ្រូបានពន្យល់ពាក្យគន្លឹះជូនកូនរួចរាល់មកដើម្បីឲ្យកូនកាន់តែច្បាស់ជ្រាបកាន់តែច្បាស់ទៀតអ្នកគ្រូនឹងអានពាក្យគន្លឹះជូនកូនទាំង